Cause I'm falling slow in love with you. Cái đây sọc mình tên mọi người nhóm chú chật nhằm mêu thi mình tên phần ta nghĩ có hiểm thì dù mà đo mấy nát nhằm phỏng ngay có ớt ta đề thì mùi cứ lên cả lộ thì phí khai tất nông bài chẳng anh ấy còn ta snack tên bóng bóng nhằm đến lên cầm đó mọt đến chân từ ta anh dạy mình tên mọi người mêu thi nhé lại xong rồi mình mà kéo thông ấy nhóm tình áo tầm bớt bò này phần ta chứng anh chịt bọc kê mong cái bên ai cho hùi chú vảnh về những bóng bóng nhằm tập lại khai chứng anh lấy cả nạ viết sức bà em khăn lắm lộm lộm chứng anh mình tên ha phải thay thờ ban bệnh cho cắt chung mà đọc bên nghỉ mà đo nhằm cho mình sẽ ăn ta cặp bị anh ấy nhôm tay nhâm nâng một đôm trời một khang đó một môn đó khỉ á mình ấy cú xóm chàng một bọn dương nhâm bên tốp cho mùi nâng sẵn lạc mình ấy chẳng thử thôi nhâm sạch ăn đi hả một bọn bữa ban cho mùi nâng nông chọc tế có nhâm cho mùi nâng bài so đai bản nâng phú hát bởi theo nhôm nhâm ta sạch ăn tập tế cứ nhâm ắt chạy mòn chẳng mặt đặt thang một bài so mà chán tiết tới cứ chạy bàn nâng phú hiện cú xóm đài chẳng nhâm nhâm mà nâng phê lần nghỉ cháu ấy về dục nhâm ấy thang thì tôi tiết tới cứ chạy tế bình bằng ngày là ngọ chẳng tẩy giúp nhôm miên cho mùi nắng cherry nó sao thằng tu mạng nâng đáy cứ gió cherry mà nhằm nâng hay một bong xong mẹp snack tẩy giúp nam muối mà ngày nâng dương á sơ nhằm là bỏ miên chi chiết thần chẳng nào bong á sơ thơ ti chẳng nhằm bật thang cho mùi nắng phai chơ tẩy giúp đưa cỏ về phẩm nhằm cho mùi nắng tập lại phai chơ ấy mà kéo tiền méo vì bật thang thang một bol bật thang anh chỉ ở dương hai mươi bên tiết cứ cái lỗ vi skin nâng mỏng bong nhằm phai chơ nhằm bỏ miên chi chiết thần skin cái lỗ vi khuẩn ai mỏng hai cùng plate nhằm tập cái ban thần bắt đầu bong tỏ khnia đầm bay thẻ sang sọc của phép tầng ốc nè. Ok, so this is what I eat in a day. Hai video ngày nâng cầm miên thầm tập bắt nâng đáy. Ốc con chào nông môn tầng ốc nè để bạn sẽ nảy mơ video nâng tăng bị đau một thôn đã chọc. Chúc kết video khỏi. Bye bye. Cause I'm falling slow in love with you. ហេឡូជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូថ្ងៃនេះហៀងប្លែកបន្តិចបើក្បាលវីដេអូចេញមកគឺញ៉ាំអញ្ចឹងហ្មងអញ្ចឹងថ្ងៃនេះដែរខ្ញុំលោកបងប្អូនទាំងអស់គ្នាទៅមើលវត្តអេតអ៊ីនអឺដេរបស់ដែលខ្ញុំញ៉ាំពេញមួយថ្ងៃហ្មងពេលដែលខ្ញុំទៅខាវអញ្ចឹងចង់ដឹងថាឃើញមានទូចទូចអញ្ចឹងឯងតែញ៉ាំអីគេខ្លះវិញមួយថ្ងៃតោះទៅមើលមួយខ្ញុំទាំងអស់គ្នាចង់ចូលមកដល់របស់យើងញ៉ាំទី1គឺបាយផឹកជាមួយនឹងបាយថ្ងៃចូលគ្នាហ្មងបងមកញ៉ាំជាមួយនឹងបាយសូមានតែបាយសូបឯងបងដែលនឹងពោះហាហើយញ៉ាំទៅបានឆ្អែតល្អហើយខ្ញុំញ៉ាំដំដងគឺជួយចិត្តច្បល់ចូលគ្នាអញ្ចែបាញ់ញ៉ាំឆ្ងាញ់និយាយទៅមកនេះមិនមែនធំតែមកញ៉ាំទេបងមកណែនាំមកបងដូចគ្នាយាយទៅអ្នកដែលគាត់ចង់ញ៉ាំបាយសូបឆ្ងាញ់ណាសូមណែនាំបាយអ៊ីមួយនឹងដំក្រីរុំញុំញ៉ាំនឹកលែងនេះ
5000 นี่ ให้มันอย่างទៀតบายគាត់គឺទឹកសុបផ្លែចាំបងតោះគ្នាទឹកសុបគាត់ធ្វើទឹកសុបបែបខោគោហើយផ្លែមួយយ៉ាងដែរដែលសំខាន់គឺម្ទេសឆាកន្លែងគាត់ដល់បងបងឆ្ងាញ់ហ្មងហើយចង់និយាយថាឃើញមានទូតអញ្ចឹងណាបងតោះគ្នាមើលមកឃើញញោមអត់សូវធាត់ទេស្គមដែរប៉ុន្តែក៏មិនមែនអត់ញ៉ាំដែរបងញ៉ាំច្រើនគួសមឃើញមកផ្លែទេអស់បាយនឹងមួយចានទាំងនេះញ៉ាំអស់ហ្មងណាអញ្ចឹងដោយសារតែ breakfast យើង skip ហើយអញ្ចឹងបាយថ្ងៃក៏យើងញ៉ាំអីឲ្យឆ្អែតឆ្អែតអញ្ចឹងទៅកុំឲ្យឃ្លានអញ្ចឹងណាដោយសារពេលប្រាប់យើងរៀង fasting អីអញ្ចឹងណាអូខេអញ្ចឹងបន្តពីយើងញ៉ាំបាយ eatt ហើយយើងចេញមកទិញសាំងវិចញ៉ាំបន្តទៀតអាហារសម្រន់ពេលថ្ងៃរបស់យើងសាំងវិចកន្លែងគាត់នេះលក់នៅម្ដុំគ្រីរមនឹងដែរបងប្អូនតោះគ្នាខ្ញុំជួយចិត្តញ៉ាំមែនតើហើយតបានទៅម្ដុំនឹងគឺអត់ដែរភ្លេចជាមួយនឹងសាំងវិចនឹងដូចគ្នាដែរសាសាំងវិចនេះគេមានស្នូបាក់ចុងខាងក្នុងនឹងហើយគេមានដាក់ពងមាន់ចៀនមួយទៀតតោះបងប្អូនតោះគ្នាញ៉ាំទៅក្តៅក្តៅឆ្ងាញ់ហ្មងអញ្ចឹងមិនថាឃើញរៀងស្គមស្គមអីនឹងទេប៉ុន្តែមិនមែនអត់ញ៉ាំមែនណាគឺញ៉ាំច្រើនដូចគ្នាបន្តពីញ៉ាំសាំងវិចហើយគឺយើងត្រូវមានត្រេងអីលាងមាត់បន្តិចអញ្ចឹងណាខ្ញុំបានមកទិញជាមួយនឹងមីលធីញ៉ាំបងប្អូនតោះគ្នាកែវទូចញ៉ាំអត់ខົບទេចាគឺវឹកឡើងគឺកែវធំអញ្ចឹងហ្មងហើយដាក់ជាមួយនឹងចាហួយគ្រប់មុខមានអាចាហួយចាໃສវិញវែងហើយនឹងមានជាមួយនឹងគុជទៀតអូយបងប្អូនអើយក្តីសុខមែនតើហ្មងខ្ញុំជួយចិត្តញ៉ាំមីលធីមែនតើប៉ុន្តែនេះក៏ហ៊ានយូរម្ដងឯណាញ៉ាំប្រហែលថ្ងៃក៏អត់ស្អាតដែរទី1គឺឡើងគីឡូទី2ខ្លាចទឹកនោមផ្អែមអញ្ចឹងអានេះគ្រាន់តែ snack ទេបងប្អូនញ៉ាំលេងលេងកំដរមាត់អីអញ្ចឹងទៅតែនិយាយមែនតើហ្មងមីលធីនេះតម្លៃសមរម្យមែនមកកៅធំនេះខ្ញុំទិញអស់7,000ទេប៉ុន្តែឆ្ងាញ់ជាតិរបស់គេហ្មងគេមានអាចាហួយឈូសវែងវែងនេះបងប្អូនញ៉ាំទៅផ្លៃខ្លាចឆ្ងាញ់លក្ខណៈវាអត់សូវផ្អែមខ្លាំងណាលោមលោមឆ្ងាញ់មែនតើថាពេលថ្ងៃត្រូវបានបញ្ចប់កាត់ជុំមកដល់ពេលល្ងាចម្ដងញ៉ាំជាមួយសាច់អាំងតែកាពិនេះខ្ញុំទៅញ៉ាំនៅម្ដុំត្រើយមួយខាងណាបងប្អូនទាំងអស់គ្នាមានអីគួសមឆ្ងាញ់បងប្អូនយើងញ៉ាំមានផ្ទាប់ជាមួយនឹងសណ្ដាប់មានអីចឹងទៅហើយញ៉ាំសាច់អាំងនេះហ៎បងប្អូនបើអត់បានជាមួយនឹងនំបញ្ចុកទេក៏ញ៉ាំជាមួយនឹងបាយសដែរមិនដឹងពូហ៎បើថាឲ្យខ្ញុំញ៉ាំតែសាច់អាំងតែទេគឺញ៉ាំអត់ឆ្អែតហ្មងចឹងមិនដាក់ថែមមួយបាយសមួយចានទៀតទៅគឺឆ្អែតបានដឹងពូរៀងគួសមដែរអញ្ចឹងយើងញ៉ាំមិនដឹងពេលល្ងាចហើយពេលយប់ញ៉ាំអីថែមតិចតួចទៀតទៅគឺឆ្អែតតែពេញមួយថ្ងៃហ្នឹងហ៎អញ្ចឹងពេលយប់ខ្ញុំមានជាមួយនឹងឆរីនៅសល់ក្នុងទូហ្មងហ្នឹងដែរគឺយកឆរីមកញ៉ាំនឹងឯងបងសម្រាប់ snack ពេលយប់ណាមួយថ្ងៃហ្នឹងយើងអត់សូវញ៉ាំរបស់មានជីវជាតិច្រើនអញ្ចឹងណាបងអត់សូវហឹលទីអញ្ចឹងយើងបន្ថែមជាមួយនឹងផ្លែឈើពេលយប់ឬក៏ពេលព្រឹកញ៉ាំជាមួយនឹងទឹកបន្លែផ្លែឈើអីមកកែវទៀតមកវាបន្ថែមធម៌ពលបន្ថែម energy ឲ្យយើងហើយមួយវិញទៀតគឺ glowy skin ហ្នឹងហ្មងបងញ៉ាំផ្លែឈើញ៉ាំរបស់មានជីវជាតិច្រើន skin glowy ខ្លួនឯងហ្មងហើយកុំភ្លេចញ៉ាំទឹកឲ្យបានច្រើនណាបងតគ្នាដើម្បីថែរក្សាសុខភាពទាំងអស់គ្នាអូខេ so this is what I eat in a day ហើយវីដេអូថ្ងៃហ្នឹងក៏មានធំតប៉ុណ្ណឹងដែរអរគុណច្រើនបងតគ្នាដែលបានចំណាយពេលមើលវីដេអូហ្នឹងតាំងពីដើមរហូតដល់ចប់ជួបគ្នាក្នុងវីដេអូក្រោយ bye bye